បាទកាន់ដាក់វិមុខthank you.
សុំដាក់បានអីទៅមូលហេតុគឺប្រញាប់ប្រញាប់មកទីតាំងដែលយើងត្រូវរៀបចំជូននឹងខែប្រពន្ធបានមកត្រូវប្រតាមគុណនៅក្នុងអារោងដើម្បីយើងប្រកកម្មវិធីកម្មបានទេគាត់កម្មបានហើយខ្ញុំសូមអរគុណគាត់ជួយជួយទទួលផងអានេះមិនព្រមឡើងទៅអបយោបើជើងមកឯងឃើញនៅខាងនេះមិនបាច់ម៉ែទៅនឹងវងមកខាងនេះមកទៅខាងទៅតាមកណែមកកណែទៅទៅទៅខាងនេះដែរមកនេះទៅចិត្តឡើងមកខាងតែសូមនិមន្តសម្រួលដល់ក៏បានដែរហើយថ្ងៃនេះផងដែរព្រះអង្គគ្រូនិមន្តពីប្រទេសញូហ្សេឡង់តែជាជនជាតិខ្មែរយើងឯងជាកូនរបស់កូនរបស់ញោមផេងដែលនៅខាងស្ទូងខេត្តកំពង់ធំអង្គគ្រូនៅស្រុកខៃយូនៅញូហ្សេឡង់យូទៅតាច់ឈាមស្មានដល់លោកបបទេស្មានដល់ជនជាតិញូហ្សេឡង់តែតែនិយាយមានសង្ឃលិកាមកខ្មែរតោះតែកណ្ដាលនេះបានខ្មែរខ្មែរកោកាត់កាត់តាមលោកអូណែតែតាមសន្តាមកតែតាមវិលអូហើយញោមខាងស្ទូងមានរៀបចំអាហារហើយបើត្រូវការស្រួលដល់ជើងក៏មានការរៀបចំនៅខាងក្រោមនេះហើយខ្វាយក្រោមបានទទួលទៀតទៅជួតាក់ជួបចាំផងហើយបែបទៅទៀតខាងក្រោមប្រាក់
ទៅឥនបានរោងនៃកដាបានស្រុកព្រះជាអបាយផងគេថាធម៌ជាជនកម្មស្រុកអមជាជនមកទូលអបាយតាមទូលក្នុងទីនេះអង្គការជាទូលជួយទទួលជនយើងជារបស់កិត្តិយសបានរស់ដល់ថ្ងៃនេះចឹងហើយបាន
អត់ចេះហើយទឹកអីកុំចេះតែហ៊ានណាទៅណាកុំចេះតែហ៊ានយ៉ាប់លងណាដល់ចេះនិយាយជំទោះតាំងពេលដែលបរោះចូលវិញសន្តិអនិច្ចាហើយសត្វតាមនេះណាលោកបាក់តាំងចូលនេះចាំទៅអាចនិយាយអានេះក៏បានយកកណោះក៏បានអានេះក៏ត្រូវស្រួលអូពីតាហើយចាំបន្តដំណើរនៅអត់អីទេបន្តទៅតាមព្រោះគួរយកបាញ់អត់អីដែរញោមម៉ែនៅពុកនេះក៏ប្រដានធ្វើគួរដែរនៃនេះណាញោមអេកូនកូនណែញោមបីបីបាទជន់ខ្លាំងណាស់ញោមឆ្នាំនេះជន់អូបីរត់មកវត្តនេះមានអីទេណែរអត់ទេមកសម្រាប់នៃវត្តនេះណែរអត់ទេបាទអូអូនេះចាំក្រោយហើយតាំងពីខែ10អនឹងហ្នឹងហ្នឹងខែ10មកជួបស្មារតីតែចាំក្រោយណាឥឡូវខែដល់នេះខែ11ចាំក្រោយនេះណាចាំខែ12ហើយណាថ្ងៃនឹងយកខាងបានធ្វើបន្តថ្ងៃខាងបានសុបាយចិត្តអត់ទេកូនៗមើលទៅឃើញមានយ៉ាងស្មៅនោះតែណាអីណាគេក្រោះដែរនឹងជាច្រើនជួយគប់មិនដែរដូចឡៅតាមតាមកាមិនពតសំដែងណាចូលជាជើងច្រំតែបើកូនអកតញ្ញូបើពុតថាអន់ជាជើងច្រំទៅទៀតអេល្អមែនបងទៅមកទៀតញោមស្នាមលឺមែនអត់លឺមកដាក់ឡើងទូសៀនអាហារបដាបដាទៅពូនទៅមកខាងពេលតាមចលាជីវិតឯងអត់ឯងទេអាយ៉ាខ្ញុំព្រឹក